ជំរាបសួរចាបងប្អូនទាំងអស់គ្នា Welcome back. អូយបាត់មួយរយៈវីដេអូបាត់ពីអាទិត្យទេនេះបងប្អូនអត់ដែលបានចេញវីដេអូសោះហ្មងអឺថ្ងៃនេះអត់មានអីទេមកធ្វើបលតជើងជ្រូកបង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងណាដោយសារមួយរយៈនេះរវល់ពេកជួយប្តីនឹងហាងដល់អញ្ចឹងទៅអត់មានពេលទេឥឡូវចាប់ផ្ដើមធ្វើវីដេអូវិញហើយបងប្អូនកុំភ្លេចជួយ like ជួយ share ផងណាអរគុណច្រើនហើយឥឡូវតោះយើងមកមើលគ្រឿងរបស់យើងណាអានេះខ្ញុំមានជើងជ្រូកហើយឆ្អឹងជ្រូកហ្នឹងខ្ញុំស្រុះវាហើយបងប្អូនបន្ទាប់មកខ្ញុំយកវាទៅម្លីងជាមួយខ្ទឹមយើងហ្នឹងខ្ទឹមសក្លោតវាឲ្យឈ្ងុយអញ្ចឹងណាបងប្អូនអាហ្នឹងងាយងាយស្រួលធ្វើបងប្អូនបន្ទាប់មកយើងចាក់ទឹកក្តៅចូលទៅយើងដាំទឹកណាបងប្អូនយើងម្លីងឲ្យឈ្ងុយបន្តិចហើយយើងអឺចាក់ទឹកក្តៅចូលទៅបន្ទាប់មកយើងដាក់គ្រឿងយើងមានហេប៊ីជាហឺហើយការ៉ុតហើយចាថាវអីអញ្ចឹងណាបងប្អូនហើយមានអឺគល់ជីវ៉ាន់ស៊ុយខ្ទឹមសខ្ទឹមក្រហមអីដែរអញ្ចឹងណាឲ្យវាកាន់តែឈ្ងុយហើយមមាស់លឿនណាបងប្អូនជើងជ្រូកអត់មមាស់រៀងយូរអីទេបងប្អូនហើយអានេះខ្ញុំដាក់គ្រឿងខ្ញុំមានដុំស៊ុបខ្នុរ3ដុំអញ្ចឹងណាហើយអឺស្ករសមកមួយវែកហ្នឹងទៅប្រហែលជា2ស្លាបព្រាបងប្អូនហើយទឹកស្អៀវ1ស្លាបព្រាហើយរ៉ូឌី1ស្លាបព្រាហើយយើងទៅស្រុះលតយើងសិនអញ្ចឹងទុកវាចោលអញ្ចឹងណាតបមកបងប្អូននេះដួសអាពពុះពពុះវានឹងផងពេលវារៀងពុះពុះតិចតិចអញ្ចឹងបងប្អូនដួសវាឲ្យស្អាតអញ្ចឹងទៅយើងអាសាដួសវាបងប្អូនបន្ទាប់មកវារៀងផុយសាច់អីហើយតុនអស់ហើយចិត្តឆ្អិនហើយខ្ញុំចាប់ផ្ដើមស្រង់អីអីចេញអញ្ចឹងណាស្រង់គល់ជីវ៉ាន់ស៊ុយហើយខ្ទឹមក្រហមខ្ទឹមអីនឹងចេញអញ្ចឹងណាបងប្អូនព្រោះខ្ញុំអត់ញ៉ាំហ្មងហើយឆ្អិនហើយផុយជើងជ្រូកយើងហើយយើងដាក់ប្រហិតហើយគល់ខ្ទឹមចូលទៅបងប្អូនប៉ុណ្្នឹងឯងអាហ្នឹងអត់មានពិបាកធ្វើទេបងប្អូនហើយខ្ញុំអត់ចង់មមាស់វារៀងយូរពេកទេដោយសារខ្លាចវាផុយជើងជ្រូកពេកអត់សូវឆ្ងាញ់ទេបើនៅរៀងឈប់ឈប់បន្តិចបន្តិចឆ្ងាញ់ហើយយើងដាក់ខ្ទឹមក្រហមយើងចូលចឹងទៅបងប្អូនឲ្យកាន់តែឈ្ងុយរួចរាល់ហើយបងប្អូនហើយគ្រឿងយើងអត់មានអីទេមានតែសណ្តែកប្រុសហើយលតហ្នឹងអានេះងាយងាយស្រួលធ្វើណាបងប្អូនអាចសាកធ្វើញ៉ាំជុំគ្នាគ្រួសារបានណាបងប្អូនណាហើយវីដេអូយើងអត់មានអីទេមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនជួបគ្នាវីដេអូក្រោយណាbye bye សុខសប្បាយទាំងអស់គ្នា។